កិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីសប្តាហ៍នេះបានដំណើរការនាព្រឹកថ្ងៃប្រហោះដើម្បីពិនិត្យនិងពិភាក្សាទៅលើរបៀបវិរៈសំខាន់សំខាន់ចំនួន3ក្នុងនោះមាន1សេចក្តីព្រាងច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីសហគ្រាសពាណិជ្ជកម្ម2សេចក្តីព្រាងច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីវិធានពាណិជ្ជកម្មនិងបញ្ជីពាណិជ្ជកម្ម3សេចក្តីព្រាងរបាយការណ៍វិដំឡៃពាក់កណ្ដាលអាណត្តិនៃការអនុវត្តគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មកម្ពុជាឆ្នាំ2015ឆ្នាំ2025 IDP និង4បញ្ហាផ្សេងផ្សេងសំណើសុំការយល់ព្រមពីគណៈរដ្ឋមន្ត្រីដើម្បីសុំការអនុម័តពីស្ថាប័ននីតិបញ្ញត្តិលើសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាសាធារណរដ្ឋកូរ៉េកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីដែលប្រព្រឹត្តទៅក្រោមវត្តមានដ៏ខ្ពង់ខ្ពស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើការពិនិត្យពិភាក្សាយ៉ាងយកចិត្តទុកដាក់ទៅលើខ្លឹមសារនៃសេចក្តីព្រាងច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីសហគ្រាសពាណិជ្ជកម្មសេចក្តីព្រាងច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីវិធានពាណិជ្ជកម្មនិងបញ្ជីពាណិជ្ជកម្មនិងសេចក្តីព្រាងរបាយការណ៍វិដំឡៃពាក់កណ្ដាលអាណត្តិនៃការអនុវត្តគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មកម្ពុជាឆ្នាំ2015ឆ្នាំ2025 IDP ដោយបានធ្វើការអនុម័តទាំងស្រុងទៅលើខ្លឹមសារនៃសេចក្តីព្រាងច្បាប់ដ៏មានសារៈសំខាន់ទាំង3ដែលបានលើកឡើងដោយស្ថាប័នជំនាញពាក់ព័ន្ធចំពោះលទ្ធផលនៃកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីថ្ងៃប្រហោះសប្តាហ៍នេះអង្គភាពព័ត៌មានប្រតិកម្មរហ័សទីស្តីការគណៈរដ្ឋមន្ត្រីនឹងធ្វើការផ្សព្វផ្សាយជូនទៅតាមពេលវេលាដែលក្រុមការងារធ្វើការរៀបចំរួចរាល់អាស្រ័យហេតុនេះសូមរងចាំតាមដានស្ដាប់នៅលទ្ធផលជាផ្លូវការនៃកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីដែលចេញដោយអង្គភាពព័ត៌មានប្រតិកម្មរហ័សទីស្តីការគណៈរដ្ឋមន្ត្រីដែលទូរទស្សន៍ជាតិកម្ពុជាទទួលបានសន្តិការលំដាប់ពិភពលោកហៃយ៉ាត់ជិនស៊ីភ្នំពេញសម្ពោធជាផ្លូវការក្រមអធិបតីភាពដល់គង់ខ្ពស់សម្ដេចតេជោសន្តិការនេះគឺជាការវិនិយោគរបស់ក្រុមហ៊ុនម៉ងលើទុនវិនិយោគ180លានដុល្លារអាមេរិកសន្តិការផ្កាយ5ហៃយ៉ាត់រេជិនស៊ីភ្នំពេញបានប្រារព្ធពិធីសម្ពោធជាផ្លូវការក្រមអធិបតីភាពដល់គង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានាព្រឹកថ្ងៃទី15ខែធ្នូឆ្នាំ2021សន្តិការ Hyatt Regency ភ្នំពេញគឺជាការវិនិយោគរបស់ក្រុមហ៊ុនជីម៉ុងលើទុនវិនិយោគសរុបចំនួន180លានដុល្លារអាមេរិកទាំងថ្លៃដីនិងថ្លៃសាងសង់សំណង់អគារក្រុមហ៊ុនជីម៉ុងបានឲ្យដឹងថាសន្តិការ Hyatt Regency ភ្នំពេញគឺជាសមិទ្ធផលប្រវត្តិសាស្ត្រមួយរបស់ជីម៉ុងនិងជាមោទនភាពមួយដែលបាននាំមកនៅសន្តិការលំដាប់ពិភពលោកនេះមកកម្ពុជាសន្តិការ Hyatt Regency ភ្នំពេញកំពុងរួមចំណែកយ៉ាងសកម្មក្នុងការជំរុញវិស័យទេសចរសន្តិការនិងបដិសណ្ឋារកិច្ចនៅក្នុងកម្ពុជាទាំងចូលរួមធ្វើឲ្យកម្ពុជាក្លាយជាគោលដៅទេសចរប្រកបដោយភាពទាក់ទាញលើឆាកអន្តរជាតិសន្តិការ Hyatt Regency ភ្នំពេញគឺជាសន្តិការលំដាប់ពិភពលោកដែលផ្ដល់នូវការស្នាក់នៅកម្រិតស្តង់ដារអន្តរជាតិជាមួយនឹងបន្ទប់ស្នាក់នៅដ៏ប្រណីតចំនួន247បន្ទប់ដែល43បន្ទប់ជាបន្ទប់ប្រភេទ Suite សាលប្រជុំធំទូលាយភោជនីយដ្ឋាននិង Sky Bar រាងកសាលព្រមទាំងសេវាកម្មផ្សេងៗជាច្រើនទៀតដែលផ្ដល់នូវបដិសណ្ឋារកិច្ចយ៉ាងកក់ក្ដៅបំផុតសន្តិការ Hyatt Regency ភ្នំពេញក៏បានចូលរួមចំណែកក្នុងការថែរក្សាវប្បធម៌កេរដំណែលនៃស្ថាបត្យកម្មប្រវត្តិសាស្ត្រតាមរយៈការអភិរក្សសំណង់សម័យអាណានិគមបារាំងដោយចំណាយថវិកាប្រហែល5លានដុល្លារជាកន្លែងទទួលបដិសណ្ឋារកិច្ចភ្ញៀវដោយរំលេចនៅរចនាបថបុរាណយ៉ាងឧត្តមចំកណ្ដាលសន្តិការដ៏ធំស្កឹមស្កៃនេះនឹងស័ក្តិសមបំផុតជាមួយទីតាំងស្ថិតក្នុងតំបន់ប្រវត្តិសាស្ត្រនិងវប្បធម៌នៃរាជធានីភ្នំពេញមជ្ឈមណ្ឌលស្រាវជ្រាវអាស៊ីនៃរាជបណ្ឌិតវិទ្យាកម្ពុជារៀបចំសន្និសីទអន្តរជាតិប្រចាំឆ្នាំលើកទី16ស្ដីពីបរិបទថ្មីនៃទំនាក់ទំនងអាស៊ាននិងសាធារណរដ្ឋកូរ៉េរាជបណ្ឌិតសភាកម្ពុជារៀបចំសន្និសីទអន្តរជាតិស្តីពីបរិបទថ្មីនៃទំនាក់ទំនងរវាងអាស៊ាននិងសាធារណរដ្ឋកូរ៉េតាមរយៈប្រព័ន្ធវីដេអូអនឡាញពិធីបើកសន្និសីទអន្តរជាតិនេះត្រូវបានធ្វើឡើងក្រោមវត្តមានឯកឧត្តមគតិនីតិកសលបណ្ឌិតប៊ុនឈិនឧបនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រី
ai gia đồng phạt ăn sướng, ai gia kia rốt cho tút, xa thị rừng rốt cổ rê bởi trăm Campuchia, nâng ai gia đồng bần đất sọc tút bởi thiên riết bần đất sập hiệu Campuchia, nơi ngay thị đọc rằm mối khai thân ưu chân năm bì bòn một phẩy mối nơi riết bần đất sập hiệu Campuchia. Ai gia đồng bần đất sập hiệu trà sọc tút bởi thiên riết bần đất sập hiệu Campuchia bà này đang thả. Xa thị rừng rốt cổ rê bàn sạp chốt tùm nẹ tùm nông chì mùi à diễn cao bì chân năm mùi bòn bàm buôn rồi bài sập bàm buôn ក្នុង នាម ជា ដៃ គូ សន្តិភាព តាម វិស័យ ចាប់ តាំង ពី ពេល នោះ មក អាស៊ាន និង សាធារណ រដ្ឋ កូរ៉េ បាន សហការ គ្នា ទៅ វិញ ទៅ មក លើ វិស័យ ពហុ ភាគី គ្រប់ ដណ្ដប់ លើ សសរ ស្តម្ភ ទាំង 3 នៃ សហគមន៍ អាស៊ាន ជា ពិសេស គឺ កិច្ច ព្រម ព្រៀង ពាណិជ្ជកម្ម សេរី អាស៊ាន កូរ៉េ ត្រូវ បាន ចុះ ហត្ថ លេខា នៅ ក្នុង ឆ្នាំ 2009 ឯកឧត្តម បណ្ឌិត សភា ចា បាន បន្ត យ៉ាង ទៀត ថា ទំនាក់ ទំនង អាស៊ាន សាធារណ រដ្ឋ កូរ៉េ ត្រូវ បាន លើក កម្ពស់ ទៅ ជា ភាព ជា ដៃ គូ យុទ្ធ សាស្ត្រ នៅ ឆ្នាំ 2010 ស្ថាន បេសក កម្ម នៃ សាធារណ រដ្ឋ កូរ៉េ ត្រូវ បាន បង្កើត ឡើង នៅ ទី ក្រុង ហ្សាកាតា ជា កន្លែង ដែល លេខាធិការ ដ្ឋាន អាស៊ាន មាន ទី តាំង នៅ ទី នោះ ក្នុង ខែ តុលា ឆ្នាំ 2012 ស្ថាន បេសក កម្ម នេះ ទទួល ខុស ត្រូវ ការ ជំរុញ ទំនាក់ ទំនង អាស៊ាន កូរ៉េ និង ធ្វើ ឲ្យ កិច្ច សហ ប្រតិបត្តិ ការ របស់ ពួក គេ កាន់ តែ ស៊ី ជម្រៅ ឯកឧត្តម បណ្ឌិត សភា ចា សុក ទូច បាន បញ្ជាក់ បន្ថែម ទៀត ថា ចាប់ តាំង ពី ឆ្នាំ 2019 អាស៊ាន គឺ ជា ដៃ គូ ពាណិជ្ជកម្ម ធំ ទាំង 2 របស់ សាធារណ រដ្ឋ អាស៊ាន និង ជា ទិស ដៅ នៃ ការ វិនិយោគ ផ្ទាល់ ពី បរទេស សម្រាប់ អាស៊ាន កូរ៉េ គឺ ជា ដៃ គូ ពាណិជ្ជកម្ម ដ៏ ធំ ជាង គេ លំដាប់ ទី 5 ក្នុង ឱកាស នៃ ពិធី សន្និសីទ អន្តរជាតិ ប្រចាំ ឆ្នាំ លើក ទី 16 ស្ដី ពី បរិបទ ថ្មី នៃ ទំនាក់ ទំនង អាស៊ាន និង សាធារណ រដ្ឋ កូរ៉េ នេះ ដែរ ឯកឧត្តម គតិ នីតិ កុសល បណ្ឌិត ប៊ុន ឈិន ឧបនាយក រដ្ឋ មន្ត្រី ប្រចាំ ការ និង ជា រដ្ឋ មន្ត្រី ទទួល បន្ទុក ទី ស្ដី ការ គណៈ រដ្ឋ មន្ត្រី បាន យល់ ឃើញ ថា ប្រធានបទ នៃ សន្និសីទ អន្តរជាតិ នេះ ពិត ជា មាន សារៈ សំខាន់ និង មាន លក្ខណៈ បច្ចុប្បន្នភាព ដែល ឆ្លុះ បញ្ចាំង ពី ស្ថានភាព ជាក់ ស្ដែង នៃ ទំនាក់ ទំនង រវាង អាស៊ាន និង សាធារណ រដ្ឋ កូរ៉េ សន្និសីទ អន្តរជាតិ នេះ ពិត ជា បាន ប្ររព្ធ ទៅ ក្នុង កាលៈទេសៈ ដ៏ សម ស្រប បំផុត ក្នុង ខណៈ ដែល ទំនាក់ ទំនង អាស៊ាន និង សាធារណ រដ្ឋ កូរ៉េ មាន ការ ឈាន ឡើង ជា លំដាប់ រហូត មក ដល់ ពេល នេះ បាន ក្លាយ ទៅ ជា ទំនាក់ ទំនង ភាព ជា ដៃ គូ យុទ្ធ សាស្ត្រ ជាក់ស្ដែង នៅ ក្នុង ឆ្នាំ 2014 ភាគី ទាំង 2 បាន ចេញ សេចក្តី ថ្លែង ការណ៍ រួម គឺ ទស្សនៈ វិស័យ អនាគត នៃ ទំនាក់ ទំនង ភាព ជា ដៃ គូ យុទ្ធ សាស្ត្រ កសាង ជំនឿ ទុក ចិត្ត បង្កើត សុភ មង្គល ឯកឧត្តម គតិ នីតិ កុសល បណ្ឌិត ក៏ បាន វាយ តម្លៃ ខ្ពស់ ចំពោះ រាជ បណ្ឌិត សភា កម្ពុជា ជា ពិសេស ចំពោះ មជ្ឈ មណ្ឌល ស្រាវ ជ្រាវ អាស៊ី នៃ រាជ បណ្ឌិត សភា កម្ពុជា ដែល បាន រៀបចំ សន្និសីទ អន្តរជាតិ ប្រចាំ ឆ្នាំ ដ៏ មាន អត្ថន័យ និង អត្ថ ប្រយោជន៍ ឡើង ក្រោម ការ ឧបត្ថម្ភ គាំទ្រ របស់ វិទ្យា ស្ថាន ជ័យ សម្រាប់ ការ សិក្សា ជាន់ ខ្ពស់ នៃ សាធារណ រដ្ឋ កូរ៉េ ពុទ្ធិកៈ សកល វិទ្យាល័យ ព្រះ សីហនុ រាជ បាន ប្រពៃ ពិធី បុណ្យ មាន ឈ្មោះ ថា បុណ្យ ព្រំទាន ក្រោម ព្រះ អធិបតីភាព សម្ដេច ព្រះ ពោធិវង្ស អម លំហេង សម្ដេច ព្រះ សង្ឃ នាយក រង ទី 1 និង ជា ព្រះ អគ្គទេសការង ទទួល បន្ទុក នៃ អគ្គទេសការដ្ឋាន ពុទ្ធិកៈ សិក្សា ជាតិ នៅ ពុទ្ធិកៈ សកល វិទ្យាល័យ ព្រះ សីហនុ រាជ សម្ដេច ព្រះ អរិយវង្ស បណ្ឌិត ធី សវណ្ណ រតនា ព្រះ សកល វិទ្យាធិការង ទទួល បន្ទុក ដឹក នាំ គ្រប់ គ្រង នៃ ពុទ្ធិកៈ សកល វិទ្យាល័យ ព្រះ សីហនុ រាជ មាន ព្រះ បន្ទូល ថា ពិធី បុណ្យ ព្រហ្មទាន នា ពេល នេះ មិន មែន គ្រាន់ តែ ប្រគេន និង ប្រគល់ រង្វាន់ លើក ទឹក ព្រះ ទ័យ និង លើក ទឹក ចិត្ត ដល់ សាមណ និស្សិត និង និស្សិត ឆ្នាំ ប៉ុណ្ណោះ ទេ ប៉ុន្តែ សម្ដេច ព្រះ ពោធិវង្ស អម លំហេង អមលំហេងក៏ថែមទាំងបានប្រគេននិងប្រគល់បច្ច័យ4និងថវិកាដល់ថ្នាក់ដឹកនាំមន្ត្រីបុគ្គលិកសាស្ត្រាចារ្យសាមណនិស្សិតនិងនិស្សិតទាំងអស់នៃពុទ្ធិកវិទ្យាល័យព្រះសីហនុរាជផងដែរសរុប823អង្គអ្នកពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជគឺជាគ្រឹះស្ថានពុទ្ធិកឧត្តមសិក្សាពោលគឺជាគ្រឹះស្ថានសិក្សាជាន់ខ្ពស់សម្រាប់ព្រះសង្ឃក៏ពិតមែនប៉ុន្តែប្រមាណឆ្នាំចុងក្រោយនេះថ្នាក់ដឹកនាំពុទ្ធិកឧត្តមសិក្សាដ៏មានវ័យចំណាស់និងមានកិត្តិនាមជាងគេនៅកម្ពុជានេះបានធ្វើកំណែទម្រង់នាំឲ្យមាននិស្សិតជាក្រហស្ថបាននិងកំពុងសិក្សានៅទីនេះផងដែរសម្ដេចព្រះពោធិវង្សអមលំហេងមានព្រះបន្ទូលថាការប្រពៃពិធីបុណ្យព្រហ្មទានឡើងនាពេលនេះគឺសម្ដេចមានព្រះទ័យជ្រះថ្លាយ៉ាងខ្លាំងចំពោះការតស៊ូជំនះក្តីលំបាកគ្រប់បែបយ៉ាងដើម្បីសិក្សារៀនសូត្ររបស់សាមណនិស្សិតនិងនិស្សិតនៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជនេះក៏ដូចជាសាមណនិស្សិតនិងនិស្សិតនៃពុទ្ធិកសិក្សានៅទូទាំងប្រទេស
สิกาสลาบซับไซส์ในปีคณะกรรมการกาบัญชิงประเภทปุ๋ยดำน้ำบาริบจำลางดำเนินการโจรมจีอัฐบดีปีไอดำโตบนผู้รายการกระทรวงเกษตรกรรมรุกฮาประมาณหนึ่งในสัตว์ลูกจำติวจันทร์ผลืนอนุรายการกระทรวงเกษตรกรรมรุกฮาประมาณหนึ่งในสัตว์ไอดำเงินใช้ประตูผู้ได้รับทับิบาลของผู้จีประตูบรรทุกกีอาแกนยุในอาแกนยุทานเกษตรกรรมในไอติดดับรัมไข่ทุนุชนำปีปอนมาไฟมวย ลูกประจิตโถอาแกนยุโรงในอาแกนยุทธานกสิกรรมมีนประสาทหาอาแกนยุทธานกสิกรรมคือเจียสนาติกามุ้ยขนงจำนำเสนาติกาสำคัญสำคัญในกระทรวงกสิกรรมรุกฮาประมาณหนึ่งในศาสตร์ดำเนินไปสกัดกรรมสำคัญจำนวนใบคือมุ้ยหรือกำพวกผลิตกรรมกสิกรรมดำใบโจรมจำนายที่นี้สันติสุขหนึ่งสวัสดิภิบเสบียงปีพดอลเสวากรรมปัจจัยกติกกสิกรรมหนึ่งกรุดปีนัดคุณภิบหนึ่งสวัสดิภิบกสิพอล หนึ่งใบจมรุ่งกำนันผลิตภีบกสิกรรมปีปฏิกรรมกสิกรรมหนึ่งกะเสเป็นจูปนิยกรรมแอดัมโตบุญหัวบานบัญญัติฮะเรียรัฐพิบัติกองผู้จีกรองการดักน้อมประกอบด้วยกติมันดัดหนึ่งเมืองมัดบำพอดระบาดสมัยอักเกะมหาเสนาปฏิเดชวนไซน์นิยุรัฐมนตรีบันดาเจนเนอร์ยุทธศาสตร์จักรเก่าดำเนินการติบุญได้บันจับตุกวิสัยกสิกรรมชีวิสัยอัตภีบโครงการตรวจตรวจกำนันเศรษฐกิจที่นี้สันติสุขเบียงหนึ่งจมรุ่งกะอภิวัตเศรษฐกิจหนึ่งกัดบันทอยภีบเกรกร้อนในตามจุดนบั
បានធ្វើការទុបពិនិត្យនិងផាកពីនៃរថយន្តចំនួន4គ្រឿងលើ20%រយចំនួន3គ្រឿងត្រូវខាត់ទុកមួយឆ្នាំលើទម្ងន់សរុបពី10ទៅ15តោននៅក្នុងអង្គការនៃការចុះអនុវត្តច្បាប់និងការចាប់ស្ទាក់ធ្វើការពិនិត្យរថយន្តដឹកជញ្ជូនលើទម្ងន់កម្រិតកំណត់ស្ថិតនៅក្នុងខេត្តតាកែវកំពង់ស្ពឺនិងខេត្តព្រៃវែងនេះអាចឧត្តមកំសាន្តបានមានប្រសាសន៍គួរបញ្ជាក់ថាក្នុងការចុះអនុវត្តដែលផ្ទាល់នេះឃើញថានៅខេត្តកំពង់ស្ពឺនិងខេត្ត